កលនក្រឹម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 ក្រហមគ្មានភ្លៀងអងអោធំជាតិមិនទៀងអនិច្ចាចិន្តាអ្នកស្រែសន្ទូសំណាបស្វត្តរៀបសែនស្ដាយម្លេះទេព្រះអើយវសាប្រែជាពួថែងរីងរាងគ្រីមក្រំឆ្នាំមុនទឹកជន់ខំបន់អង្គទេវតាតែសែនអង្គចាំទេវតាលោកមិនស្រណំទឹងធំលិចស្រីអង្គហើយគ្មានមួយក្រំសងឆ្នាំនេះស្វិនអង្គតើទ្រមរួមតាមរបៀបណាគុំគួយពេជ្រមុំអូនអើយគុំយំឃើញទឹកភ្នែកអូនវាស្រួលបងយំអីលើគុំគួយពេជ្របើយើងមិនស្លាប់ទេអូនអើយគុំយំអូនសូមអង្គវាមៀងស្នាវេទនាមិនស្លាប់ទេណាជីវិតអ្នកស្រែគ្មានទេសេចក្តីស្រណុកខំធ្វើការទាំងកើតទុក្ខរំពឹងសង្ឃឹមមេឃីឆ្នាំនេះខូចចិត្តស្រូវស្វិនត្បិតគ្មានគង់គាឆ្នាំមុនខ្លោចសាវេទនាទាំងនឹងជាប់គ្នាពីឆ្នាំព្រួយពេជ្រមុំអូនអើយគុំយំឃើញទឹកភ្នែកពីអូនវាស្រួលបងយំអីហើយគុំព្រួយពេជ្រទៅយើងមិនស្លាប់ទេអូនអើយគុំយំអូនសូមអង្គមៀងស្នេហ៍ធ្វើមិនដេញយើងជាអ្នកស្រីវេទនាមិនស្លាប់ទេជីវិតអ្នកស្រែគ្មានទេសេចក្តីស្រណុកខំធ្វើការទាំងកើតទុក្ខរំពឹងសង្ឃឹមមេឃីឆ្នាំនេះខូចចិត្តស្រូវស្វិនត្បិតគ្មានគង់គាឆ្នាំមុនរងទុំខ្លោចសាវេទនាទាំងលិញជាប់គ្នាពីឆ្នាំ
កុំសុតខិតជួឥតល្ហែឬកំអ្នកស្រែព្រៀងចាអោយជួបងើយប្រឆាំងភ្ជុំភ្លៀងគ្រប់ប្រឹងគ្រប់ខូបបើអាចជួយស្រូបឲ្យផុតទុកផងក្រោយជ្រូតកានផលខ្វល់រោគទីថ្លៃមេឃមិនបើកថ្ងៃអោបធូបបន់សចំណងជិវស្រឺខ្មែរផងដោយផ្ដំដំឡៃទឹកភ្នែកអ្នកស្រែហូប្រុងស្រឺខំជីវិតទល់ច្រកមានទីសុខសាជួនលើក្រដាក់ទុំមិនស្រានពេលណាទៅបានឆ្លងផុតកម្មនេះខ្មែរចៅកោះខ្មែរជានាទីខ្មែរបើគ្មានអ្នកស្រែរស់របៀបណាមេតាសូសៀងវាចាដោយក្តីគោរពសូមបងប្អូនទាំងអស់ជួយឲ្យតម្លៃលើផលសិលខ្មែររបស់យើងផងសូសៀងមួយបាត់សូមផ្ញើជូនបងប្អូនជាអ្នកស្រីទាំងអស់សូមតស៊ូមកទឹកភ្នែកអ្នកស្រែហូប្រុងស្រូវខំជីវិតទល់ច្រកមានទីសុខសាជួនលើក្រដាក់ទុំមិនស្រានពេលណាទៅបានឆ្លងផុតកម្មនេះខ្មែរចៅកោះខ្មែរជានាទីខ្មែរបើគ្មានអ្នកស្រែរស់របៀបណាមេត្តាសូសៀងវាចាដោយក្តី
ដល់អត្រពសម្បត្តិមានច្រើនក៏ក៏មិនអាចយកទៅបានឡើយសូមអស់ញោមញាតិជួយរក្សាជាតិសាសនាកូនខ្មែរខែមរាមេត្តាកុំនៅកូនតាវត្តអារាមបុរាណលោកសាងទុកហើយធ្វើបុណ្យកុំនៅប្រងើយជីវិតដល់